បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទដែលតែងតាមដាន Channel របស់អាស៊ានឆ្នោតយួនបាទនៅក្នុងថ្ងៃទី9ខែ3បាទឆ្នាំ2025នេះដែរបាទគឺខាងតម្រុយបងប្អូនគឺមានលេខល្អល្អទៀតហើយសម្រាប់ឲ្យពុកម៉ែបងប្អូនបាទយកទៅផ្សងសំណាងយកទៅទស្សនាជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនណាបាទបាទរីឯនៅក្នុងថ្ងៃទីបាទនៅក្នុងថ្ងៃទី8ម្សិលមិញបាទគឺយើងចូលបានមួយគ្រាប់ពេលយប់ពុកម៉ែបងប្អូនណាបាទគឺយើងចូលបានមួយគ្រាប់ពេលយប់បាទគឺបាទហេងខ្លាំងមែនទែនពុកម៉ែបងប្អូនបាទបាទគឺយើងចូលបានបាទ4774ពុកម៉ែបងប្អូនណាបាទចូលបាន4774បាទមួយគ្រាប់ប៉ុសអាពេលយប់បាទគឺបានហេងខ្លាំងមែនទែនបាទបាទរីឯលេខអូសខ្ទង់ហ្នឹងគឺយើងចូលខ្ទង់ចិត្តមួយគ្រាប់ម៉ែបងប្អូនណាបាទចូលខ្ទង់ចិត្តមួយគ្រាប់បាទគឺបានហេងហេងដូចគ្នាបាទគឺបានហេងហេងដូចគ្នាបាទគឺយើងចូលបានខ្ទង់ចិត្តពុកម៉ែបងប្អូនណាបាទបាទរីឯបាទរីឯលេខបាទរីឯលេខ2អា2លេខវិញគឺបាទគឺយើងចូលចំ47បាទ4774តែម្ដងបាទបាទលេខដែលបងប្អូនឲ្យទាំងអស់ហ្នឹងពុកម៉ែបងប្អូនណាបាទកុំភ្លេចគុណផងបាទកុំភ្លេចគុណណាពុកម៉ែបងប្អូនបាទគឺលេខហ្នឹងគឺត្រូវការគុណពុកម៉ែបងប្អូនណាបាទគឺត្រូវការគុណបាទបាទបើសិនជាពុកម៉ែបងប្អូនបាទពេញចិត្តនៅវីដេអូរបស់បងប្អូនសូមពុកម៉ែបងប្អូនបាទជួយចុច Subscribe បាទលើកមេដៃចុចសញ្ញាកណ្ដឹងនិងចុច Share ម្នាក់មួយដើម្បីឲ្យបងប្អូនមានកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីឲ្យពុកម៉ែបងប្អូនបាទយកទៅទស្សនានិងយកលេខទៅលេងជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនណាបាទបាទឥឡូវកុំឲ្យខាតពេលវេលាយូរយើងក្លេកមកមើលលេខ free នៅក្នុងថ្ងៃទី9ទាំងអស់គ្នាបាទរីឯនៅក្នុងថ្ងៃទី9នេះដែរបាទ ABCD ម៉ោង4កន្លះនិងម៉ោង6កន្លះហ្នឹងគឺបាទគឺបងប្អូនឲ្យអូសខ្ទង់បាទអូសខ្ទង់0 30ខ្ទង់8ពុកម៉ែបងប្អូនណាបាទអូសខ្ទង់0ខ្ទង់30និងខ្ទង់8បាទបាទរីឯលេខតូចវិញពុកម៉ែបងប្អូនបាទរីឯលេខតូចវិញគឺបងប្អូនឲ្យ02 09 34 35 8កុដនិង87បាទ02 09 34 35 8កុដនិង87បាទរីឯលេខធំវិញគឺបងប្អូនឲ្យ0 40កុដគុណ3 46គុណនិង116គុណពុកម៉ែបងប្អូនណាបាទ0 40កុដគុណ3 46គុណនិង116គុណបាទរីឯលេខ VIP នៅក្នុង Channel ពុកម៉ែបងប្អូនបាទរីឯលេខ VIP នៅក្នុង Channel ហ្នឹងគឺបាទ34បាទគឺ34គុណពុកម៉ែបងប្អូនណាបាទគឺល្អខ្លាំងមែនតើបាទពុកម៉ែបងប្អូនអាចយកទៅលេងឆ្នោតខ្មែរឆ្នោតទិញញ៉ាំឆ្នោតហាន់សូឆ្នោតនេះក៏បានដែរបាទជាពិសេសគឺឆ្នោតយួនចាស់ទាំងយប់ទាំងថ្ងៃតែម្ដងបាទគឺល្អខ្លាំងមែនតើបាទបាទបើសិនជាពុកម៉ែបងប្អូនបាទចង់បានលេខល្អល្អចង់បានលេខពិសេសពិសេសលេខ VIP តែម្ដងហ្នឹងគឺពុកម៉ែបងប្អូនអាចទំនាក់ទំនងមក account Facebook បងប្អូនផ្ទាល់បានពុកម៉ែបងប្អូនណាបាទបាទអាចទំនាក់ទំនងមក account Facebook បងប្អូនបាទដែលមានឈ្មោះថាអាស៊ានឆ្នោតយួនបាទសម្រាប់អាស៊ានឆ្នោតយួនដែរបាទពុកម៉ែបងប្អូនបាទចង់បានលេខហ្នឹងគ្រាន់តែchat មកបាទគឺបងប្អូននឹងតបភ្លាមភ្លាមតែម្ដងពុកម៉ែបងប្អូនណាបាទបាទហើយសម្រាប់សេវាវិញបាទសម្រាប់សេវាវិញគឺយើងអាចចរចាគ្នាបានពុកម៉ែបងប្អូនណាបាទសម្រាប់សេវាគឺយើងអាចចរចាគ្នាបានបាទបាទហើយនៅក្នុងថ្ងៃទីបាទនៅក្នុងថ្ងៃទី9នេះដែរគឺបងអូនច្បាស់មួយគ្រាប់ពេលថ្ងៃពុកម៉ែបងប្អូនណាបាទច្បាស់មួយគ្រាប់ពេលថ្ងៃបាទគឺច្បាស់100%តែម្ដងបាទជាចុងក្រោយនេះដែរបាទក៏សូមអរគុណច្រើនសម្រាប់សមាជិកល្អល្អបាទដែលជួយចុច Subscribe លើកមេដៃចុចសញ្ញាកណ្ដឹងនិងចុច Share បាទអរគុណច្រើនហេងហេងទាំងអស់គ្នានៅក្នុងថ្ងៃទី9បាទហេងហេង។